តោះសួស្តីពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកកាន់វីដេអូផងខ្ញុំថ្ងៃនេះខ្ញុំនឹងយកភេសជ្ជៈប៊ូត្រង់មួយកំប៉ុងដើម្បីគាស់ស្វែងរករង្វាន់ធំជាមួយនឹងខ្ញុំពុកម៉ែបងប្អូនស្ដាប់បាត់ច្រឡំទេគឺយើងស្វែងរករង្វាន់ធំរង្វាន់ធំនោះគឺជារង្វាន់ប្តីល្អដែលមានទឹកប្រាក់888ដុល្លារក្នុងក្រវិលកំប៉ុងណាតែខ្ញុំសំខាន់យើងចាំអត់មើលសិនថាភេសជ្ជៈមួយកំប៉ុងនេះមានរង្វាន់អត់ព្រោះយើងអត់ទាន់ដឹងច្បាស់ទេ ថាមានរង្វាន់ឬអត់រង្វាន់សំខាន់នេះចាំអត់មើលសិន OK បើសម្រាប់ពុកម៉ែបងប្អូនចង់ឲ្យខ្ញុំគាស់នៅភេសជ្ជៈមួយណាអាច comment ខាងក្រោមវីដេអូបានខ្ញុំនឹងស្វែងរកភេសជ្ជៈមួយនោះដើម្បីធ្វើជាវីដេអូចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុង YouTube ហើយ សម្រាប់បងប្អូនដែលស្រឡាញ់និងចូលចិត្តវីដេអូផងខ្ញុំកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំមួយជួយ Share វីដេអូខ្ញុំមួយផងពេលដែលបងប្អូនចុច Subscribe Channel YouTube ទៅពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីបន្តពីខ្ញុំទៀត OK ឥឡូវយើងចូលដល់វីដេអូយើងវិញជាមុនមើលលេខកូដខាងក្រោយទាំងអស់គ្នាលេខកូដខាងក្រោយគឺលេខជប់ខ្ញុំបបសិនលេខម៉ាននេះវិញមើលអត់ច្បាស់សោះលេខ15ពុកម៉ែបងប្អូននេះលេខ15ខាងក្រោយគឺលេខ15ប៉ុន្តែខាងលើនេះខាងលើនេះគឺចំនៅកន្លែងនេះចំកន្លែងល្អមែនណាចំកន្លែងរូបប៊ូត្រង់ល្អមែនអញ្ចឹងភាគរយយើងអាចគិតថាវាមានរង្វាន់ច្រើនព្រោះ ពួកវាត្រូវកន្លែងហ្នឹងអញ្ចឹងណា OK តោះកុំឲ្យខាតពេលវេលាយើងយើងយូរតោះគោះមើលថាត្រូវអត់តោះចាំអត់មើលទាំងអស់គ្នា OK ឥឡូវខ្ញុំបានគោះហើយហើយចាំអត់មើលចាំអត់មើលចាំអត់មើលទាំងអស់គ្នាតោះនេះរង្វាន់នៅក្នុងដៃខ្ញុំខ្ញុំអត់ទាន់បង្ហាញពុកម៉ែបងប្អូនទេហើយខ្ញុំពុកម៉ែបងប្អូនក៏អត់ទាន់បានឃើញខ្ញុំក៏អត់ទាន់បានឃើញដែរអីចាមកអត់មើលទាំងអស់គ្នាសិនអូឃើញប៊ូត្រង់រត់បាត់ហើយហ្នឹងតែប៉ុណ្្នឹងឃើញរត់បាត់ហើយជួយជួយអូមួយកំប៉ុងពុកម៉ែបងប្អូនត្រូវបានមួយកំប៉ុងទេសម្រាប់ភេសជ្ជៈមួយកំប៉ុងហ្នឹងអូសំខាន់ យើងចាំមើលវីដេអូក្រោយៗទៀតព្រោះយើងស្វែងរករង្វាន់យើងមិនអាចថាគោះមកដល់កត្រូវទេសំខាន់យើងចាំអត់មើលអញ្ចឹងណាហើយសម្រាប់ពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំតាំងពីដើមដល់ចប់សូមអរគុណពុកម៉ែបងប្អូនហើយកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីអរគុណ